កាន់កម្មវិធីការចាប់ឆ្នោតនិយមសំណាក់639ដែលរង្វាន់ jackpot ទឹកប្រាក់នៅក្នុងរាត្រីនេះគឺ400លានរៀល បាទ jackpot បាទ639ឆ្នោតនេះនាំសំណាងងាយលេងងាយឈ្នះតែម្ដងអ្វីដែលពិសេសឥឡូវនេះអតិថិជនរបស់មិត្ត phone ហើយអតិថិជនរបស់ Smart Mobile បាទអាចលេងឆ្នោតនេះនាំសំណាងបានតាមរយៈបាទប្រព័ន្ធទូរស័ព្ទទាំងពីរលេខកូដមានតែមួយគត់គឺ6639បាទលោកអ្នកដែលទិញមួយខ្សែទិញលេខ1ទិញពីរខ្សែទិញលេខ2រហូតដល់9ខ្សែចុចលេខ9បាទ ចាអ្វីដែលពិសេសទៅទៀតនោះឥឡូវនេះសម្រាប់អតិថិជនដែលប្រើប្រាស់ប្រព័ន្ធ Smart Mobile អាចរកទិញការទូរស័ព្ទបានហើយនៅតាមបណ្ដាភ្នាក់ងាររបស់ក្រុមហ៊ុននិយមសំណាងហើយសម្រាប់អ្នកដែលប្រើប្រាស់ប្រព័ន្ធ Cube និងប្រព័ន្ធ Metfone នឹងមានលក់នៅក្នុងឆាប់ៗនេះផងដែរហើយនៅក្នុងរាត្រីនេះផងដែរក៏មិនខុសពីសប្តាហ៍ដែរពីយើងមានអ្នកឈ្នះរង្វាន់ពីក្រុមហ៊ុននិយមសំណាងគាត់នឹងឡើងមកទទួលរង្វាន់តែមិនទាន់ដឹងថាគាត់ឈ្នះប្រមាណហើយផ្សងសំណាងប្រមាណទេ អញ្ចឹងសូមគោរពអញ្ជើញបាទជំរាបសួរបាទអូបងប្រុសបាទមកពីខាងណាសង្ហាណាបាទ ចា ពីខេត្តបាត់ដំបង ពីខាងបាត់ដំបងបាទ ជួយដែរអូន អឺវិនសិហ៊ាន វិទ្យាហ៊ានបាទវិទ្យាហ៊ានឈ្នះបានប្រហែលថ្ងៃនេះបាទ អឺ8លាន 8លានរៀលបាទសងសំណាងប្រហែល អ24000 24000រៀលបាទ ចាសងសំណាងតាមរយៈប្រព័ន្ធទូរស័ព្ទឬក៏តាមបណ្ដាភ្នាក់ងាររបស់ក្រុមហ៊ុននិយមសំណាង អ្នកងារ អូភ្នាក់ងារណោះចាបងប្រុសយល់យ៉ាងណាដែរចំពោះការផ្ដល់រង្វាន់ពីក្រុមហ៊ុននិយមសំណាងនេះ បាទដងវ៉ាន់ប៉ាត់ប៉ាត់ ដល់មកពិតជឿជាក់បាទពិតជាយុត្តិធម៌មែនបាទអរគុណដល់សូមគោរពអញ្ជើញ Mr. Ole បាទបាទជំរាបសួរបាទសុខសប្បាយខាងថ្មី ចាគាត់ថាសូមអបអរសាទរផងហើយនេះគឺជាទឹកប្រាក់8លានរៀលជូនទៅដល់បងប្រុសដែលបានឈ្នះរង្វាន់ពីការផ្សងសំណាងជាមួយនឹងឆ្នាំនិយមសំណាងចា Thank you, Mr. Ole. សូមជម្រាបបងប្រុសមកខាងក្រោយធ្វើការចាប់គ្រាប់លូតូដើម្បីរកអ្នកដែលឈ្នះរង្វាន់ jackpot ទឹកប្រាក់400លានរៀលនៅក្នុងរាត្រីនេះ បាទនេះគឺជាលេខលូតូពីមុនលេខ1រហូតដល់លេខ10បាទ ចាប្រអប់ទី1លេខ1ដល់លេខ10បងប្រុសជួយលើកឡើងចាលើកឡើងបង្ហាញសិនចាបញ្ជាក់ថានេះគឺយើងមានពីលេខ1រហូតដល់លេខ10សូមជឿចាក់ចូល បាទសូមអញ្ជើញហើយនេះគឺជាប្រអប់លូតូទី2ដែលមានលេខ2រហូតដល់លេខ11បាទ ចាលេខ11ដល់លេខ20 លេខ ចា 11ដល់20បាទ ជួយលើកបង្ហាញឲ្យខ្ពស់សិនចាគឺយើងមានពីលេខ11ដល់លេខ20ចាចាក់ចូលតែម្ដង នេះគឺជាក្របលូតូទី3ដែលមានលេខ21រហូតដល់លេខ30បាទសូមអញ្ជើញបាទ លើកលើកឲ្យខ្ពស់សិនអូនលើកចា21ដល់30ចា OK ចាក់ចូល នេះគឺជាក្របលូតូទី4ដែលមានលេខ31រហូតដល់លេខ39បាទ ចា ហើយសម្រាប់ថ្ងៃនេះមានផ្សងសំណាងជាមួយឆ្នោតពីក្នុងសំណាងនេះបងប្រុសបាទ អាសងសំណាង ប្រហែលបើអត់រៀលដែរ 2000 2000រៀល បងប្រុសជួយបងប្រុស ទៅសូមតិចចិត្តបាទហ្នឹងហើយ OK អរគុណច្រើនបាទខាងសាកយើងចាក់ស្នោបាទជំនាញខាងចាក់ស្នោអត់នេះបាទ ចាសូមជម្រាបដល់អតិថិជនទាំងអស់ថាឆ្នាំនេះនាំសំណាង639ធ្វើការផ្សាយផ្ទាល់ជូនលោកអ្នករៀងរាល់ថ្ងៃពុធរហ័សសុក្រសៅរ៍អាទិត្យតែម្ដងហើយសម្រាប់ឆ្នាំ Pick Five ធ្វើការផ្សាយផ្ទាល់រៀងរាល់ថ្ងៃប្រហ័សសុក្រនិងថ្ងៃសៅរ៍ បាទនៅតំបន់បងអូនបាទប្រជាជនបើយើងចូលចិត្តលេងឆ្នោតពីនំសំណាងនេះបាទ បាទលេងច្រើនដែរតា លេងច្រើនណាស់នៅខាងណាអធិស្ឋានបាទខ្ញុំ សុកមកគោខេត្តដំបងសុកមកគោ អូអ្នកបាត់ដំបងបាទអញ្ចឹងថ្ងៃនេះជូនពរឲ្យអ្នកបាត់ដំបងបាទឈ្នះរង្វាន់ធំពីឆ្នោតពីនំសំណាងបាទអរគុណច្រើនបាទបាទសាលាយើង បងប្រុសមកខាងមុខ អ ចា រខាងមុខខាងនេះទៅបាទ ចាលើកដៃឡើងចាធ្វើការចាប់គ្រាប់លូតូចំនួន1ហើយមិនបាច់កោទៀតទេ បាទ សូម សូមមើលអីបាទ ចាកុំមើលធំ ណា ចាមើលខាងណាក៏បាន ដៃ ដែរ ជាបតោរៀវក្របលូតូលេខ1មានលេខ20បាទ ចាគ្រាប់លូតូទី1គឺលេខ20ចាសូមលូតូទី2 សូមលូតូទី2បាទលូតូទី2បាទទៅលើលេខ10បាទថ្ងៃនេះសិនលេខគុតតែម្ដងបាទ ចាលូតូទី3លូតូទី3រង្វាន់ទឹកប្រាក់8000រៀល បាទសូមអញ្ជើញ ចា លូតូទី3បាទទៅលើលេខ36បាទ ចា តែជននៅគេអានកំពុងតែទៀងរៀងៗខ្លួនដែរបាទ ចារង្វាន់លូតូទី4ទឹកប្រាក់ចំនួន100,000រៀល 10បាទនេះបាទលើលេខ17បាទបាទថ្ងៃនេះថ្ងៃចូលឆ្នាំចិត្តមកថ្ងៃសែនមកបាទហេចូលហេទាំងអស់គ្នា រង្វាន់ទឹកប្រាក់4លានរៀលបើសិនជាលោកអ្នកទៀងទៅត្រូវ5លេខ 4លេខរៀលបាទទៅលើលេខ29បាទបាទ ចាសង្ឃឹមថាលោកអ្នកចាអូប្រុសចាប់បានចែកផត100លានរៀលចាចូលក្រៅលូតូទី6 ឡូតូទី16ហេចេះកន្លែងបាទបាទបាទទៅលើលេខ5បាទ ចានេះគឺជា លេខលូតូចុងក្រោយចាអរគុណច្រើនបងប្រុសចាអរគុណចាជម្រាបលាចាលោកខ្ញុំធ្វើការបញ្ជាក់លទ្ធផល បាទអញ្ចឹងសូមសូមបញ្ជាក់ម្ដងទៀតគឺបានលេខអឺលេខលេខ20លេខ10លេខ36លេខ17លេខ29និងលេខ5បាទ ចាឥឡូវនេះរង្វាន់ jackpot មានឬក៏មិនមានយ៉ាងណានោះប៉ុន្តែយើងនឹងជួបគ្នាម្ដងទៀតខណៈនេះយើងខ្ញុំតាពី